ចាហាងមីពេជ្រហេងហេងបានឧបត្ថម្ភនិស្សិតឆ្នាំហុងភិរិនចំនួនបាទចំនួនប្រមាណនៅខ្ញុំនឹងលំអិតព័ត៌មាននេះតែម្ដងភ្នំពេញថ្មីថ្មីនេះផ្ទុះការចែករំលែកពេញបណ្ដាញសង្គម Facebook តែម្ដងក្រោយពីយុវជនហុងភិរិនដែលជានិស្សិតអាហារូបករណ៍រៀននៅប្រទេសថៃនៃសាកលវិទ្យាល័យរាជាភ័ត្រឆៃភូមិ ដោយកាលពីពេលថ្មីៗកន្លងទៅនេះយុវជនវ័យ22ឆ្នាំរូបនេះបានចូលរួមលេងនិងបង្ហាញសមត្ថភាពពិសេសទាក់ទងទៅនឹងការចងចាំតួលេខរូបភាពក៏ដូចជាថ្ងៃខែនៅលើប្រតិទិននៅក្នុងកម្មវិធីដល់ល្បីមួយនៅក្នុងប្រទេសថៃ Super 100ឬក៏ Super 100បាទ Super 100នេះឯងដោយរូបគេបានសាំងនៅភាពភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងរហូតមានការកោតសរសើរមិនដាច់ពីមាត់ពី សមត្ថភាពរបស់លោកដល់កម្រដែលកម្រមានហើយថែមទាំងកម្មវិធីខាងលើបានដាក់រហស្សនាមឲ្យហុងភិរិននោះជាអច្ឆរិយកម្មវិជាថែមទៀតផងឯកញាតិថ្ងៃម្សិលមិញនេះផងដែរបាទគឺនៅរុស្ស៊ីថ្ងៃទី5ខែកញ្ញាឆ្នាំ2019ហុងភិរិនបានទទួលប្រាក់ឧបត្ថម្ភពីម្ចាស់ហាងមីពេជ្រហេងហេងដែលមានទីតាំងនៅផ្ទះលេខ931អឺរ៉ូផ្លូវលេខ136សាមសប្រាំមួយ ខាងត្បូងផ្សារធំថ្មីរាជធានីភ្នំពេញដែលបានបញ្ជាក់ថាហាងមីពេជ្រហេងហេងមានមោទនភាពនិងកោតសរសើរស្ងប់ស្ងែងទៅដល់និស្សិតហុងភិរិនដែលពិភពលោកទទួលស្គាល់ថាជាអច្ឆរិយកម្ពុជាថ្ងៃនេះបងស្រីដែលជាម្ចាស់ហាងមីពេជ្រហេងហេងផ្ទាល់តែម្ដងក៏បានចូលរួមលើកទឹកចិត្តទៅដល់សមត្ថភាពដល់អស្ចារ្យរបស់ហុងភិរិន រួមមានដូចជាថាវិការចំនួន1,000,000 រៀលផងដែរជូនទៅដល់ហុងភិរិននៅប្រទេសថៃក៏ដូចជាជីវភាពរបស់ខ្លួននៅក្នុងប្រទេសថៃផងដែរពីព្រោះថាហុងភិរិនមិនទាន់បញ្ចប់បាទបញ្ចប់នៅការសិក្សារបស់ខ្លួននៅប្រទេសថៃទេបាទត្រឹមឆ្នាំទី4បាទហើយជំនាញរបស់ហុងភិរិនគឺការដែលគាត់យកជំនាញគឺអភិវឌ្ឍជនបទ ហើយខ្ញុំបានដឹងដំណឹងខ្លះទៀតតកតងទៅនឹងហុងភិរិននៃការចងចាំបាទយុទ្ធសាស្ត្រនៃការចងចាំរបស់គាត់ហ្នឹងវិធីសាស្ត្រក្នុងការចងចាំតើគាត់ធ្វើម៉េចដើម្បីឲ្យគាត់មានការចងចាំបាទខ្ញុំក៏បានដឹងខ្លះៗតកតងទៅនឹងហុងភិរិនគាត់បានបរិហាញណាបាទភាពចងចាំនេះគាត់ថារៀនមួយឆ្នាំកន្លងហើយបាទមិនមែនតែចេះតែយើងចងចាំបានទេគឺវាមានក្បួនមានយុទ្ធសាស្ត្រមានក្បួននៃការរៀនបាទមិនមែនចេះតែរៀនចេះរៀនទៅបានទេបាទ ព័ន្ធហ្នឹងគឺមានការតាំងចិត្តខ្ពស់ផងហើយអ្វីដែលសំខាន់ត្រូវចាំថាដើម្បីចងចាំឲ្យមួយគឺត្រូវនឹកពីរូបភាពបាទគាត់និយាយថាបំលែងរឿងរ៉ាវទាំងឡាយហ្នឹងទៅជារូបភាពដើម្បីងាយស្រួលចងចាំបាទត្រឹមត្រូវណាបើសិនជាប្រិមិត្តចង់ចងចាំឲ្យមួយគឺបំលែងរឿងហ្នឹងឲ្យទៅជារូបភាពឧទាហរណ៍លេខ1បាទលេខ1ប្រិមិត្តធ្វើម៉េចឲ្យសមើសម័យទៅជារូបភាពបាទ លេខ1ណាអញ្ចឹងសមាសម័យចាប់ដើមសម័យរូបភាពអញ្ចឹងរូបភាពលេខ1គឺអាប់អាប់អញ្ចឹងបាទយើងមើលស្លឹកបៀនណាអាប់លេខ1ហ្នឹងបាទលើកយើងមើលទៀតថាលេខ1សម្គាល់ទៅលើអីយើងមើលរូបភាពបើសិនជាយើងធ្លាប់ដើរសង្កេតមើលឲ្យច្រើនណាគឺយើងដឹងហើយយើងបំលែងរឿងរ៉ាវទាំងហ្នឹងទៅជារូបភាពមួយមួយហើយយើងចងចាំហើយដឹងតែម្ដង ហើយការវឹកហាត់នេះនិយាយទៅគឺមិនមែនយើងនិយាយចឹងហើយយើងវឹកហាត់បានទេគឺចំណាយពេលច្រើននៅក្នុងការធ្វើដដែលដដែលដដែលដើម្បីឲ្យខួរក្បាលយើងរត់ភ្លេចលឿនតម្រងហើយប្រិមត្តឆ្ងល់ថាតម្រងចេញជារូបភាពមួយមួយយើងពិបាកនឹកណាចុះហេតុអីបានភិរិនចំណាយពេលតែ30បាទ33នាទីអាចចងចាំស្លឹកវារហូតដល់52ស្លឹកអាចចងចាំ បាទនៅលេខចំនួននៅលើក្តារខៀនប្រមាណ30បាទ30លេខ30ប៉ុន្មានលេខយបាទភ្លេចដែរប៉ុន្តែអ្វីដែលសំខាន់គឺគាត់និយាយថាបំលែងអក្សរទាំងនោះលេខទាំងនោះទៅជារូបភាពហើយយើងត្រូវដឹងថាខ្ទង់រូបភាពមួយមួយទៅណាណាបាទអញ្ចឹងជាចំណុចមួយដែលគេវឹកហាត់ណាគេមិនមែនចេះតែបង្ហាញចេញមកមានដុំមកហ្មងទេបាទជួនកាលវាអាច មានដុំអាចបូកសរុបជាមួយនឹងការរស់នៅរបស់យើងការវឹកហាត់របស់យើងការព្យាយាមរបស់យើងគឺធ្វើឲ្យយើងកាន់តែខ្លាំងបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច Like ជាសៀងនិងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា